គេបន្តទៅទៀតនេះយើងមានសេចក្តីរាយការណ៍ដោយផ្ទាល់មួយរបស់លោកមានរដ្ឋដែលនឹងគุยក្បែរខ្ញុំនេះតែម្ដងលោកនាយនាងបានជ្រាបឲ្យកម្ពុជានឹងបោះឆ្នោតជ្រើសតាំងប្រធិសភាថ្មីអាណត្តិទី5នៅថ្ងៃអាទិត្យទី25ខែកុម្ភៈនេះបាទតាអ្វីខ្លះដែលលោកនាយនាងគួរដឹងពីការបោះឆ្នោតប្រធិសភានេះយើងប្រកូលនាទីនេះជួនមានរដ្ឋតែម្ដងជំរាបសួររដ្ឋជំរាបសួរលោកចាន់រត្នបាទបាទរដ្ឋនឹងរៀបត្រួសត្រាសពីរៀបរອບត្រួសត្រាសពីការបោះឆ្នោតប្រធិសភានេះបន្តជួនល ជីវតកម្ម <Harmonised> ខ <sm> ្ញុំរីករាយណាស់បានជួបនៅក្នុងកម្មវិធីនេះជាមួយលោកច័ន្ទបុត្រផ្ទាល់តែម្ដងលើកទី1តាំងពីលោកចំណវត់អញ្ជើញទៅជាបាជំនួយហើយឃើញធម្មពលរបស់លោកច័ន្ទបុត្រហ្នឹងខ្លាំងសុខភាពជាងកាលពីនៅលើកមុនទៀតបាទនៅក្នុងទូយយកនឹងត្រកវិញត្រាប់និយាយហ្នឹងបានមកក្បែរមៃក្រូហ្វូនអស់កម្លាំងយ៉ាងណាក៏ដែរគឺមានកម្លាំងដែរបាទពីព្រោះដឹងតែមានអ្នកស្ដាប់ដឹងតែមានអ្នកគ្រប់គ្រងច្រើនអ្នកចង់ស្ដាប់ដូច្នេះយើងក៏បដល់ធម្មពលឲ្យគ្នាទៅវិញទៅមកបែបហ្នឹងដែរបាទ ដំណឹងលោកច័ន្ទវុនមែនតើបាទឆ្លើយនឹងសំណួរលោកច័ន្ទបុតវិញយើងនឹងទាំងអ្នកនេះថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភិនេះនឹងធ្វើឡើងជាលើកទី5ហើយតាំងពីកម្ពុជានឹងរៀបចំប្រព័ន្ធមួយដែលប្រព័ន្ធនីតិបញ្ញត្តិនឹងដែលមានអង្គប្រតិភិជាស្ថាប័នចាំជួយត្រួតពិនិត្យមើលច្បាប់បតរក្រោយពេលរដ្ឋាភិបាលអនុម័តនឹងយើងនឹងទាំងអ្នកថាស្ថាប័នប្រតិភិបង្កើតឡើងតាំងដល់ឆ្នាំ1999មកក្រោយពេលមានការស្របសម្រួលគោលនយោបាយជាផ្នែកមួយដើម្បីដោះស្រាយការបែងចែកអំណាចកាលនោះ ដើម្បីឲ្យលោកជាស៊ីមដែលជាអតីតប្រធានគណបកប្រជាជនកម្ពុជានឹងឲ្យមានអំណាចនៅក្នុងស្ថាប័នព្រឹទ្ធសភានឹងដោយសម្តេច ប្រធានរដ្ឋធម្មនុញ្ញជំនាញគឺអ្នកប្ដួយផ្ដាំឲ្យមានស្ថាប័ននេះឡើងការបោះឆ្នោតនេះនឹងធ្វើឡើងនៅថ្ងៃទី25ខែកុម្ភៈនេះឲ្យមានគណៈបកចំនួន4ចូលរួមក្នុងនោះមានគណៈបកប្រជាជនកម្ពុជាគណៈបកហ៊ុនសីពេចហើយគណៈបកទីទៀតគឺជាគណៈបកប្រឆាំងគឺគណៈបកឆន្ទៈខ្មែរនិងគណៈបកកម្លាំងជាតិបាទយើងឃើញថាកន្លងទៅការបោះឆ្នោតមុនមុននឹងតាំងពីឆ្នាំ2020មកហ្នឹងគណៈបកសមរាសី ដែលដឹកនាំដោយប្រធានគណៈបពាឆាំងគឺលោកសំសីកាពីពេលនោះធ្លាប់មានសម្លេងរហូតបានច្រានបំផុតនឹងគឺបានដល់11ក្កៃក៏ប៉ុន្តែមកដល់ឆ្នាំ2012ចុងក្រោយដែរមានវត្តមានគណៈបពាសំសីនៅក្នុងស្ថាប័នប្រតិភិយានឹងគឺបាន11ក្កៃអញ្ចឹងការបោះឆ្នោតលើកនេះយើងចង់ដឹកថាតើគណៈបពាឆាំងអាចទទួលបានសម្លេងប៉ុន្មានក្រោយពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអតីតនាយរដ្ឋមន្ត្រីហ៊ុនសែនបានរំលាយគណៈបពាឆាំងចោលទៅហើយគណៈបពា ពលឹងទៀនមិនអាចចូលរួមចូលឈ្មោះបោះឆ្នោតក្នុងស្ថាប័នព្រឹទ្ធសភានេះបានទេតាមដោយមានការចរចាត្រូវរូវជាមួយគណៈបក្សឆន្ទៈខ្មែរអញ្ចឹងនៅក្នុងស្ថាប័នព្រឹទ្ធធិបានេះមានសម្លេងឆ្នោតសរុបហ្នឹងសមាជិកស្រុបហ្នឹងចំនួន62សមាជិកជាសមាជិកព្រឹទ្ធធិបាប៉ុន្តែសម្លេង4ឬក្កៃ4ហ្នឹងស្ថាប័នព្រះមហាក្សត្រហើយនិងរដ្ឋាភិបាលចំណែកតាមផ្ដោតអញ្ចឹងក្កៃសរុបដែលគណៈបកចូលរួមក្នុងការបោះឆ្នោតត្រូវតែដណ្ដើមយកហ្នឹងគឺមាន58ក្កៃកាលពីឆ្នាំ បាទដោយសារមានការរំលាយគណៈបកសង្គ្រោះជាតិទៅនឹងគឺมันមានសំលេងគណៈបកប្រឆាំងនៅក្នុងនោះទេគឺគណៈកម្មាណអាណត្តិរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងមានដល់ទៅ58កៅអីស្រាច់ហើយបាទបាទអឺយើងដឹងថាបោះឆ្នោតនឹងគឺបាន4អាណត្តិរួចមកហើយហើយនេះជាអាណត្តិទី5តើការបោះឆ្នោតអាណត្តិទី5នេះមានអីផ្លៃពី ការបោះឆ្នោត៤ឆ្នាំ៤ឆ្នាំទេបាទសំណួរនេះសំខាន់ណាស់រដ្ឋដងការបោះឆ្នោតស្ថាប័នប្រតិភិភាពនឹងពំមានដំណាម្នាក់ចាប់អារម្មណ៍ទេព្រោះមានការរិះគន់ថាស្ថាប័នប្រតិភៀងខំតែជាស្ថាប័នចាំប្រថាប់ត្រាឲ្យស្ថាប័នរដ្ឋាភិបាលឲ្យមុននឹងអនុម័តច្បាប់ឬក៏អនុម័តកំណែវិសាស្ត្រកម្មរដ្ឋធម្មនុញ្ញណាមួយក៏ប៉ុន្តែលើកនេះអ្វីដែលសំខាន់បំផុតឲ្យគេចង់តាមដានមើលនឹងគឺដោយសារតែការត្រឡប់មកវិញនៃលនយុតិរមត្រីហ៊ុនអតីតនយោរមត្រីហ៊ុនសានមកច្បាម តែលោកមានកូនក្រោយពីលោកផ្ទេអំណាចទៅឲ្យកូនរបស់លោកហើយជានយោបាយរដ្ឋត្រីនេះហើយលើឲ្យពុកនយោបាយរដ្ឋត្រីនឹងមកកាន់តํานាញជាប្រធានប្រតិភិយា យ៉ាងខឿនតាមនៅកម្ពុជាខបផ្លាច់ពីប្រទេសផ្សេងៗនៅលើពិភពលោកដែលអាចថាមានតែមួយក៏ថាបានដែលមានឪពុកនយោរដ្ឋមន្ត្រីមកធ្វើជាស្ថាប័នប្រតិភិយាហើយកូនធ្វើជានយោរដ្ឋមន្ត្រីទំទំនឹងមានការតែងតាំងកូនកូនដតៃទៀតរបស់លោកនយោរដ្ឋមន្ត្រីហ៊ុនសែននឹងដែលជាប្រព័ន្ធបែបបុណ្យនយោជកម្មតែក្លាំងនៅក្នុងសង្គមកម្ពុជានឹងដូចជាការត្រៀមតែងតាំងលោកហ៊ុនម៉ានីដែលជាកូនប្រុសទី2 ឯកコンប្រពៃរបស់លោកហ៊ុនសែននឹងឲ្យឡើងធ្វើជាឧបនិយរំត្រីនឹងឯងបាទចំណុចដែលចាប់អារម្មណ៍មួយទៀតនឹងគឺមានការប្រួយបារម្ភថាក្រោយពេលលោកហ៊ុនសែនឡើងមកកាប់កាប់ស្ថាប័នព្រឹទ្ធសភាហ្នឹងគាត់នឹងគ្រប់គ្រងលើស្ថាប័ននីតិបញ្ញត្តិទាំងមូលតែម្ដងដែលពីមុនយើងអាចថាបានថាគណៈបព្វជិជនកម្ពុជាជាអ្នកគ្រប់គ្រងក៏ប៉ុន្តែឥឡូវនេះគឺຕົកូលហ៊ុនតែម្ដងមកគ្រប់គ្រងស្ថាប័ននីតិបញ្ញត្តិគឺព្រឹទ្ធសភាទៅបីជាស្ថាប័នរដ្ឋសភា អឺថាតកូលហ៊ុនមិនតន់គ្រប់គ្រងក៏ដោយបានអញ្ចឹងមានការិយគុនថាអាចងុំឲ្យមានប្រព័ន្ធ check and balance មានត្រួតពិនិត្យទល្យភាពអំណាចឬក៏ត្រួតពិនិត្យមើលថាតើស្ថាប័នរដ្ឋាភិបាលនឹងអាចអនុម័តច្បាប់ណាដែលខុសឬក៏មានអ្វីដែលមិនមែនជាផលប្រយោជន៍ជាតិនឹងគឺពេលនេះគឺតកូលហ៊ុននឹងគ្រប់គ្រងទាំងមូលហើយរឿងសំខាន់មួយទៀតនឹងគឺបង្ហាញឲ្យឃើញពី អឺអពតមានឬក៏ការបាត់បង់អំណាចទាំងស្រុងរបបតែម្ដងរបស់ក្រុមមេមេគណៈប្រជាជនកម្ពុជាមួយជំនួនគណៈប្រជាជនបាទយើងអាចសង្កេតឃើញថាលោកសាយឈុំលោកទៀបបាញ់លោកសកេងស្រីម៉ានស្រមអเนาะបាទ subset តែมันបានឈោឈ្មោះនៅក្នុងការបោះឆ្នោតជ្រើសតាំងសមាជិកប្រតិភិននៅពេលនេះទេហើយมันបានឈោឈ្មោះនេះហាក់ដូចជាមានការទូទាត់លອດសាយស៊ីសងនេះឲ្យมันចឹងប្រហែលជាមានការចរចាមួយដើម្បី គ <cum> ម្រាមពួកអស់ទៅម្ដងពីព្រោះថាជាងឃើញថាកូនកូនពួកអស់ហ្នឹង អសិបទេបានឡើងតំណែងរដ្ឋមន្ត្រីឬមួយក៏អបអនីយរដ្ឋមន្ត្រីទាំងកូនអ្នកស្រីម៉ែនសំអនឯពេងពូនីពេងស្ទីកូនលោកពេងប៉ាត់ប្តីរបស់អ្នកស្រីម៉ែនសំអននោះដូចនេះប្រហែលជាមានការទូទាត់គ្នារួចទៅហើយដើម្បីបំបិតមាត់ពួកគាត់ក៏ប៉ុន្តែតើអាចបំបិតមាត់បានទេនៅពេលដែលគ្រួសារតកូលហ៊ុនកូនក៏បានឡើងការតំណែងហើយឪពុកនឹងក៏បានឡើងការតំណែងក៏ប៉ុន្តែកូនអ្នកដទៃទៀតបានតកូលហើយស្រាប់តែម៉ែអៅនឹងអត់តំណែងរបស់ននោះ នេះយើងមួយល្អមើលដែលគេកំពុងមករងចាំមើលជាពិសេសក្រោយពេលដែលនៅមុនការប្រកាសការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានៅថ្ងៃទី25កុម្ភៈហ្នឹងយើងឃើញថា រឿងចម្លែកមួយហ្នឹងគឺលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតកូនលោកហ៊ុនសែនហ្នឹងបានតែងតាំងប្អូនបង្កើតខ្លួនអាយហ្នឹងធ្វើជានាយរដ្ឋមន្ត្រីហើយអត់ធ្វើជាអនុនាយរដ្ឋមន្ត្រីបាទសុំអស្ចារ្យហើយអឺតំណែងនេះត្រូវរងចាំការអនុម័តទាំងស្រុងរបស់អង្គព្រឹទ្ធសភាជំនាន់សានថ្ងៃថ្ងៃស្អែកនេះឯងអញ្ចឹងចាប់តាំងពីមានការប្រកាសតែងតាំងប្អូនប្រុស បើរបស់ខ so ្លួនឲ្យធ្វើជាឧបញ្ញត្តិរំត្រីទន្ទឹមនឹងក៏មាន4សាលាចាក់ស្រេះនៅពេញគណៈរំត្រីរបស់លោកហ៊ុនម៉ាណែតផងហ្នឹងយងឃើញថានៅមិនទាន់មានពាក្យពេចណាមួយពីក្រុមមេមេថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជាដែលជាអតីតយុទ្ធមិត្តរបស់អតីតលោកនាយរំត្រីហ៊ុនសែននោះទេហើយរឿងមួយទៀតហ្នឹងគឺលោកហ៊ុនម៉ាណែតហ្នឹងបាន ក៏ត្រូវបានគណៈបកនឹងតែងតាំងឲ្យធ្វើជាអនុប្រធានគណៈបកដែរក៏ប៉ុន្តែនៅមុនការផ្ទេអំណាចដែលគេហៅថាផ្ទេអំណាចមួយចំនួនមនុស្សនៅក្នុងជួរផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជានឹងការត្រូវរើគ្នានឹងគ្រាន់តែចែកចាយចែកតំណែងតាមផ្នែកមានន័យថាបើសិនជាឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃកូនកបបានតំណែងនឹងបន្តហើយដូចលោកទ ிய បាញ់កូនកបបានតំណែងនឹងបន្តក៏ប៉ុន្តែអវ័យមួយដែលគេចាប់អារម្មណ៍មុននឹងលោកសៃឈុំ យល់ព្រមផ្ដាល់ដំណែងព្រឹទ្ធភារនេះទៅឲ្យលោកហ៊ុនសែននេះយើងឃើញថាលោកអតីតតន្យរមត្រីហ៊ុនសែនហ្នឹងក៏បានសម្រេចតែងតាំងក្នុងនោះមានកូនលោកសាយឈុំពីរនាក់ទីមួយគឺលោកសាយសុអល់ហើយមួយទៀតកូនស្រីរបស់លោកគឺអ្នកស្រីសាយសំអាតអ្នកស្រីកាលពីមុនធ្លាប់ជាប្រធានអង្គភាពស្រាវជ្រាវវត្ថុនៅក្នុងធនធានគីជាតិនៅកម្ពុជាក៏ប៉ុន្តែ នៅរយៈពេលតែម្ដងមួយខែមុនពេលបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រហ្នឹងផ្ទៃអំណាចហ្នឹងគឺដើម្បីជាផ្នែកមួយនៃការផ្ទៃអំណាចជាកញ្ចប់ឲ្យត្រូវៗគ្នាហ្នឹងគឺលោក អតីតតានយោរំត្រីហ៊ុនសែននឹងបានសម្រាប់តែងតាំងអកូនស្រីរបស់លោកជាចន្ទោនឹងគឺអ្នកស្រីជាស្រីឲ្យឡើងក្លាយទៅជាអក្យទេសាភិបាលនៃធនធានជាតិកម្ពុជាហើយទន្ទឹមនឹងនឹងកូនស្រីរបស់លោកសៃឈុំបាទគឺអ្នកស្រីសៃឈុំសម្អាតនឹងបានតំណែងជាអក្យទេសាភិបាលក្នុងធនធានជាតិកម្ពុជាយើងចង់ដឹងថានៅពេលដែរលោកសៃឈុំចេញពីតំណែងស្ថាប័នប្រតិភិបាលនេះហើយឲ្យលោកហ៊ុនសែនបានតំណែងទៅនឹង តើកូនស្រីរបស់លោកសាយសមអាសាយឈុំនិងលោកសាយសមអាតហ្នឹងអឺ អ in Undon... ាចទទួលបានតំណែងណាផ្សេងទៀតដែរឬអត់ជិះពិសេសនៅពេលដែលមានការត្រូវរើឲ្យលោកហ៊ុនម៉ាណីឡើងតំណែងណាឥឡូវយើងនិយាយតែពីរឿងខាងគណៈបកកម្មនាតឡាចុះពីខាងគណៈបកប្រចាំវិញនៅក្នុងការបោះឆ្នោតនេះមានអាចមានអសេរីជនណាខ្លះតិចទេដែលមានសំឡាងបានទៅធ្វើជាប្រតិភិអាចជាប់ឆ្នោតជាប្រតិភិដែលមិនទ្រោះបាទបាញ់មិញមុននឹងឆ្លើយសំណួរនេះលោកច័ន្ទមុតក្រៅពីនឹងតំណែងស្ថាប័នប្រតិភិនៅកម្ពុជាត្រូវបានគេយកទៅប្រើប្រាស់ដើម្បីយកទៅសុខឲ្យអំណាចតំណែងនឹងទៅដល់ក្រ អឺអត់និយាយបាទយើងឃើញតួអង្គសំខាន់ៗមានដូចជាលោកអង្គញាអឺអឺលោកអង្គញាមង្គរាធិបាទលោកអង្គញាខាងនៅកោះកុងនោះគឺលីយ៉ុងផាត់និងអង្គញាបាទមានទ្រីភិបដូចមិនតាន់ឃើញឈ្មោះទេប៉ុន្តែអង្គញាមួយចំនួននោះគឺបានទទួលចូលឈ្មោះជាបកជនពេញសិទ្ធក្នុងក្នុង ទី1បាទហើយការពីនឹងបុគ្គលសំខាន់សំខាន់សិទ្ធិយោគតំណែងរបស់ជាតិនេះដើម្បីទៅការពីការពីមុខល្បបរោគស៊ីរបស់ខ្លួនហើយផ្ដាល់ភូផលប្រចាំណីខ្លះទៅឲ្យវិធានព្រឹទ្ធភាពវិធានគណៈបកប្រជាជនកម្ពុជាទៅបាទបាទមានលោកកុកអាននេះជាដើមក៏បានតំណែងនឹងដែរបន្តឲ្យទៅចាប់អារម្មណ៍មួយទៀតបាទពីវិលីមានវិញដល់ល្ងៀងមកខាងគណៈបកប្រឆាំងមកតាមទៅមានអិសរាជជនណាខ្លះដែលអាចនឹងមានភពវិសនាបានធ្វើជាព្រឹទ្ធភាពសមាជិកព្រឹទ្ធភាពនេះ បានដែលលោកមណ្ឌិតសុកហាដែលជាប្រធានគណៈបកឆន្ទៈខ្មែរបច្ចុប្បន្នហ្នឹងហើយក្នុងនាមជាអ្នកដឹកដំណើរឲ្យគណៈបកប្រឆាំងហ្នឹងលោកបានមានប្រសាសន៍ប្រាប់វិទ្យុស៊ីស្រីថាយ៉ាងហោចណាស់ក្តីសង្ឃឹមអាចខាងគណៈបកឆន្ទៈខ្មែរឬដំណាងគណៈបកប្រឆាំងហ្នឹងអាចទទួលបានសម្លេងក៏អីប្រតិភពពី7ទៅ7ទៅ8ក៏អីនៅក្នុងស្ថាប័នប្រតិភពហើយបុគ្គលសំខាន់សំខាន់ដែលជួយឈ្មោះមានលោកមណ្ឌិតសុកទូចអ្នកសេដ្ឋកិច្ចពទូល អស្ចារ្យអស្ចារ្យអបអរសាទរជាច្រឡំជាមួយនឹងប្រធាននេះបាទហើយយើងមានលោកហុងសុខួរលោកសុនឆៃដែលអ្នកជាអ្នកនយោបាយជើងចាស់ហ្នឹងហើយមានបុគ្គលសំខាន់សំខាន់មួយចំនួនទៀតដោយលោកហុងសុខួរលោកសេងម៉ារឌីដែលជាបងប្រុសរបស់កញ្ញាសេងចេរីអីជាតាមបាទបាទមានជំនួយច្រើនទៀតទៀតប៉ុន្តែសូមទូ បានមកជម្រាបមានពេលវេលាតិចតួចសម្រាប់ធ្វើនីតិវិទ្យាអ្នកស្រាវជ្រាវអសេរីដូច្នេះសូមសង្ខេបតែត្រឹមនេះយើងនឹងបើកគ្នាបន្តទៀតអំពីរឿងការបោះចោលប្រសិទ្ធភាពនេះអរគុណទៀតតៃសូមអរគុណនូវពេលវេលារបស់បង